ជាប្រភេទអីគេដែរ នេះមកបិទមុខបងយើងអស់ម៉េះហ៎ នឹងផ្សំពីអីដែរ ម្សៅគុជខ្យងបង ម្សៅគុជខ្យងបិទទៅអត្ថប្រយោជន៍វាមិនដែរ ជួយបន្តស្បែកមុខបង្រួមរំញើសក៏ដូចជាធ្វើស្បែកមុខយើងនឹងហាក់ភ្លឺថ្លាបែបគេហៅថានារីកូរ៉េកូរ៉េណា អាយ៉ា អញ្ចឹងអ្នកដែលគាត់មានវ័យច្រើនស្បែកគាត់រាងយាធ្លាក់រាងជ្រួញអីហ្នឹងប្រើនេះទៅល្អខ្លាំងហើយនេះយើងពេលបិទយើងបិទពីក្រោមអញ្ចឹងដើម្បីជួយបន្តស្បែកមុខយើងឡើងបឿនេះបឿធ្គាមយើងនេះកុំឲ្យវាយាធ្លាក់ ចឹងកន្លែងនេះហើយដែលជាចំណុចអស្ចារ្យក្នុងជូនម៉ាស្សារបស់យើងបើសិនជាយើងលាងសម្អាតតែយើងបានបិទខ្មាស់កន្លែងស្បែកយើងក៏វាអត់ភ្លឺខ្លាំងខ្លាំងដែរវាតឹងចាអានោះបានតែលាងសម្អាតជាពុលកុំឲ្យមុខយើងមានរលីមានក្អែមមានអីចឹងទៅតែម៉ាស់នេះគឺសំខាន់ណាស់តួឯកនៅក្នុងជូនម៉ាស្សាហ្នឹងណា ចឹងអានេះសម្រាប់បរោះបរោះក៏អាចប្រើបានដែរណាមិនមែនប្រើបានតែនារីនារីទេបើបងលើកគេចង់ស្អាតដូចស្អីស្អីចឹង បងញ៉ាំកាក់នេះប្រើ ចា បង ចឹងនៅក្នុងឈុតម៉ាស្សាអូមីវាមាន4មុខចឹងបើសិនជាប្រុសប្រុសខ្ជិលបិទម៉ាស់ដូចស្អីស្អីគាត់អាចប្រើតែហ្វូមគាត់ប្រើតែ cleanser ក៏បានដែរលាងសម្អាតស្បែកមុខតែបើផលផលដែលគេស្រឡាញ់ស្បែកមុខចាំថាស្បែកមុខស្អាតក្មេងអ្វីគឺគេអត់ខ្ជិលទេគេប្រើជាឈុតដូចស្អីស្អីចឹង នេះឥឡូវនេះបងបងណាអូនអូនណាដែលមានមុនក្បាលខ្មៅច្រើនណាយើងលាបកន្លែងច្រមុះយើងនេះគេតិចមកដើម្បីឲ្យបឺតក៏ដូចជាឲ្យវាដោយមកតាមមកយើងពេលដែលវាស្ងួតរឹបមុខយើងណានេះចង់អស់ហើយសៀវសៀវហ្នឹង ពេលបកមកដោយ ចា បើយើងបិទញឹកយូរទៅបកមកដោយតាម ហើយរុនយើងធំធំប្រហោងនៅលើស្បែកមុខយើងអាគេខ្ពាយហ្នឹងអីហ្នឹងវាជួយបង្រួមវាមិនមែនទឹកចិត្តទេណាបងប្អូនបង្រួមបង្រួមមុខយើងហ្នឹងឲ្យប្រហោងកុំឲ្យធំធំមើលទៅអត់ស្អាតទេហើយពេលយើងលាបម្សៅលាបលេអីក៏វាអត់សូវឃើញស្អាតដែរនឹងខលខលខំខំហ្នឹងអូខេ កន្លែងច្បាស់នេះខ្លាំងបានដើម្បីឲ្យគេបឺតយកមុនមុខមកក្បាលខ្មៅអូយបងស្អីក៏មានមុនក្បាលខ្មៅដែរ